មានលុយយើងអាចមានផ្ទះធំស្កឹមស្កៃនិងមានគ្រឿងសង្ហារឹមល្អល្អមានលុយយើងអាចធ្វើដំណើរកំសាន្តទៅកាន់ទីឆ្ងាយឆ្ងាយមានលុយយើងអាចហូបអាហារល្អល្អប្លែកប្លែកមកពីតំបន់ផ្សេងផ្សេងមានលុយយើងអាចទិញគ្រឿងតុបតែងធ្វើអំពីមាសនិងថ្មមានតម្លៃមានលុយយើងអាចកសាងវត្តអារាមសម្រាប់ជាទីសក្ការៈនិងរបស់ច្រើនទៀតដែលធ្វើឲ្យជីវិតយើងរីករាយនិងមានសេចក្តីសុខនៅពេលខ្ញុំយល់សេចក្តីពិតនេះខ្ញុំក៏សម្រេចចិត្តថាខ្ញុំក៏ស័ក្តិសមនឹងទទួលបានរបស់ល្អៗសម្រាប់ជីវិតខ្លួនឯងដូចអ្នកដទៃទៀតដែរខ្ញុំមិនធ្វើដូចមនុស្សមួយចំនួនដែលចូលចិត្តអង្គុយច្រណែននឹងសុភមង្គលរបស់អ្នកដទៃនោះទេខ្ញុំមិនអាចស្កប់ស្កល់នឹងសម្លៀកបំពាក់ថោកថោកទោះបីជាមើលទៅសមរម្យក៏ដោយខ្ញុំក៏មិនត្រូវមានសេចក្តីគ្រប់គ្រាន់ដោយរបស់របរសម្រាប់តែអ្នកក្រប្រើប្រាស់នោះឡើយទោះទៅវិញខ្ញុំត្រូវធ្វើខ្លួនឯងឲ្យទៅជាម្ចាស់នៃរបស់ល្អៗនិងមានតម្លៃទាំងឡាយដោយអ្នកទាំងអស់គ្នាបានស្គាល់ខ្ញុំច្បាស់ហើយខ្ញុំគ្រាន់តែជាកូនអ្នករកស៊ីតូចតាចម្នាក់រស់នៅក្នុងគ្រួសារដែលមានសមាជិកច្រើនគ្មានមរតកគ្មានវាសនាល្អគ្មានអំណាចនិងការអប់រំប៉ុន្តែខ្ញុំយល់ថាដើម្បីទទួលបានជោគជ័យអ្វីដែលខ្ញុំត្រូវការជាគេគឺពេលវេលានិងចំណេះដឹងអ្នកទាំងអស់គ្នាត្រូវចាំថាគឺពេលវេលានិងចំណេះដឹងបើនិយាយអំពីពេលវេលាអ្នកទាំងអស់គ្នាយល់ថាយ៉ាងណាមនុស្សម្នាក់ម្នាក់សុទ្ធតែមានមិនខ្វះនោះទេ24ម៉ោងដូចគ្នាប៉ុន្តែបញ្ហាគឺនៅត្រង់ថាតើអស់លោកចេះតែបន្តែបន្តោយឲ្យពេលវេលាក៏លោកទៅចោលដោយអត់ប្រយោជន៍មិនប្រើប្រាស់វាដើម្បីឲ្យខ្លួនឯងខ្លាញ់ទៅជាអ្នកមានម្នាក់តើហ៊ានទទួលស្គាល់ទេថាក្រៅពីមានគ្រូសាស្ត្រល្អអ្នកទាំងអស់គ្នាគ្មានអ្វីសោះដែលធ្វើឲ្យខ្លួនមានមោទនភាពបើនិយាយអំពីចំណេះដឹងវិញគ្រូរបស់យើងមិនបានបង្រៀនទេថាការពិតការរៀនមាន2ប្រភេទទី1គឺរៀនឲ្យដឹងអំពីអ្វីមួយដែលមានហើយស្រាប់ហើយទី2គឺរៀនរោគរបស់ដែលយើងមិនទាន់ដឹងអញ្ចឹងហើយទើបខ្ញុំសម្រេចចិត្តថាត្រូវរោគឲ្យឃើញតើគេធ្វើយ៉ាងម៉េចបានជាគេរកលុយបានច្រើននៅពេលដែលខ្ញុំរកឃើញអាចកំបាំងនេះខ្ញុំក៏អនុវត្តតាមហើយខ្ញុំក៏អាចរកលុយបានច្រើនដូចគេដែរបានរស់នៅក្នុងពិភពលោកដ៏ស្រស់បំព្រងទៅហើយតែម្ដងសប្បាយម្ដងក៏កើតទុក្ខតើអ្នកទាំងអស់គ្នាមិនយល់ថានេះមិនមែនមកពីអវិជ្ជាទេអីការដំបូងរបស់ខ្ញុំការងារដំបូងរបស់ខ្ញុំគឺជាអ្នកចម្លងអសរឲ្យគេខ្ញុំធ្វើការច្រើនម៉ោងជារៀងរាល់ថ្ងៃដោយឆ្លាក់អសរដាក់លើបន្ទះដីឥដ្ឋខ្ញុំប្រឹងធ្វើការងារពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែតែទីបញ្ចប់ខ្ញុំគ្មានសល់អ្វីសោះចំណូលត្រូវចាយអស់លើអាហារសម្លៀកបំពាក់គ្រឿងសម្រាប់បូជានិងសម្ភារៈផ្សេងៗទៀតប៉ុន្តែការតាំងចិត្តរបស់ខ្ញុំមិនបានបាត់បង់ឡើយថ្ងៃមួយអាល់ហ្គាមមីសណាចងការប្រាក់បានអញ្ជើញមកហាងទៅកាយខ្ញុំព្រោះគាត់ត្រូវការចម្លងអត្តបទមួយច្បាប់គាត់និយាយជាមួយខ្ញុំថាខ្ញុំត្រូវការចម្លងច្បាប់នេះឲ្យហើយក្នុងរយៈពេល2ថ្ងៃបើឯងចម្លងចប់ទាន់ពេលខ្ញុំនឹងឲ្យថ្លៃឯងប្រាក់ស្ពាន់210ខ្ញុំខំប្រឹងចម្លងខ្លាំងណាស់ប៉ុន្តែអត្តបទនោះវែងពេកនៅពេលដែលគាត់មកដល់ខ្ញុំចម្លងមិនទាន់ចប់ទៅឡើយអាល់ហ្គាមីសខឹងខ្លាំងណាស់ខឹងរហូតដល់ចង់វាយខ្ញុំឲ្យស្លាប់បើជាអ្នកបម្រើរបស់គាត់ប៉ុន្តែខ្ញុំមិនអាចខ្លាចទេប៉ុន្តែខ្ញុំមិនខ្លាចទេព្រោះគាត់គ្មានសិទ្ធិវាយខ្ញុំឡើយពេលនោះខ្ញុំក៏និយាយទៅកាន់គាត់ថាអាល់ហ្គាមីសលោកជាអ្នកមានម្នាក់បើលោកប្រាប់ខ្ញុំអំពីអាចកំបាំងដើម្បីខ្លាយទៅជាអ្នកមានយប់នេះខ្ញុំនឹងខំប្រឹងចម្លងហើយនៅពេលថ្ងៃរះអត្តបទនេះនឹងចម្លងចប់គាត់ក៏ញញឹមនឹងតបថាឯងជាអ្នកបម្រើតែមានសេចក្តីក្លាហានឥឡូវយើងសម្រេច
ិញ្ចឹងចុះខ្ញុំខំប្រឹងចម្លងអត្ថបទនោះដាក់លើបន្ទះដែលអត់ពេញមួយយប់រហូតដល់ឈឺចុកពេញខ្នងហើយក្លិនផ្សែងជើងគៀងក៏ធ្វើឲ្យខ្ញុំឈឺក្បាលឡើងស្រវាំងភ្នែកប៉ុន្តែពេលគាត់មកដល់នៅពេលថ្ងៃរះអត្ថបទនោះក៏ត្រូវបានចម្លងចប់ឥឡូវប្រាប់ខ្ញុំមកតាមការសន្យារបស់ខ្ញុំឯងពិតជាអាចចម្លងបានចប់មែនគាត់សរសើរហើយខ្ញុំក៏ត្រូវធ្វើតាមសន្យាដែរខ្ញុំនឹងប្រាប់អាចកំបាំងទៅឯងដោយសារឥឡូវខ្ញុំចាស់ណាស់ទៅហើយដូច្នេះត្រូវតែនិយាយទាន់នឹងដាតនៅអាចក្រលាស់បាននៅពេលឈានដល់យុវវ័យមនុស្សត្រូវតែស្វែងរកចំណេះដឹងគំនិតរបស់យុវវ័យគាត់បានបន្តថាដូចជាដងភ្លើងដែលកំពុងឆេះនៅលើអាកាសអញ្ចឹងគឺឆេះហើយក៏រលត់ទៅវិញចំណែកឯចំណេះដឹងវិញគឺមិនផ្លាស់ប្ដូរនោះទេចំណេះដឹងគឺដូចជាផ្កាយនៅលើមេឃតែមិនផ្លាស់ប្ដូរទីតាំងរហូតដល់នាវាចរអាចធ្វើដំណើរលើមហាសាគរដោយយកវាធ្វើជាគោលចរបានថែមទៀតផងស្ដាប់ឲ្យច្បាស់បើមិនយល់ខ្លឹមសារខ្ញុំនិយាយប្រាប់ទេឯងប្រកាសជាគិតថាវាគឺមិនសំខាន់ហើយគិតថាការប្រឹងប្រែងរបស់ឯងមួយយប់នេះគឺខាតប្រយោជន៍ទេពេលនោះគាត់សម្លឹងចំមកខ្ញុំនិងនិយាយដោយសម្លេងធ្ងន់ធ្ងរតិចតិចថាអាចកំបាំងធ្វើឲ្យខ្ញុំខ្លាចទៅជាអ្នកមានគឺប្រាក់ដកប្រាក់មួយផ្នែកពីប្រាក់ចំណូលដែលរកបានដើម្បីសន្សំទុកហើយប្រាក់សន្សំនោះនឹងខ្លាចទៅជាប្រាក់របស់ឯងបើធ្វើបែបនឹងកើតឯងនឹងខ្លាចទៅជាអ្នកមានម្នាក់ខ្លាចទៅជាអ្នកមានម្នាក់ដោយគាត់នៅបន្តសម្លឹងមិនដាក់ភ្នែកខ្ញុំរងចាំស្ដាប់បន្តទៀតតែគាត់អត់និយាយអ្វីទៀតទេតែប៉ុណ្្នឹងឯងខ្ញុំសួរដោយឆ្ងល់ប៉ុណ្្នឹងក៏អាចធ្វើឲ្យអ្នកកង្វៀតជាម្នាក់ខ្លាយទៅជាអ្នកមានលុយចងការឲ្យគេបានដែរគាត់ឆ្លើយតបប៉ុន្តែប្រាក់ទាំងអស់ដែលខ្ញុំរកបានគឺសុទ្ធតែជារបស់ខ្ញុំឬមួយក៏មិនមែនទេខ្ញុំជាជីសួរមិនមែនទេចុះឯងមិនឲ្យប្រាក់នឹងទៅជាងដេរសម្លៀកបំពាក់ទេអីឯងមិនឲ្យប្រាក់នឹងទៅអ្នកលក់ស្បែកជើងទេអីចុះឯងមិនចំណាយទៅលើម្ហូបអាហារដែរអត់ឯងអាចរស់នៅបាប៊ីឡូនដោយមិនចំណាយប្រាក់មួយសេនបានដែរឬទេគឺមាត់របស់ឯងស៊ីប្រាក់ដែលរកបាននឹងមែនឯងកំពុងរកលុយឯគេមិនមែនឲ្យខ្លួនឯងនោះទេគឺកំពុងធ្វើការឲ្យគេដូចទីសកអញ្ចឹងខំធ្វើការឲ្យចវាយដើម្បីបានរបស់ស៊ីនឹងស្លៀកពាក់ប្រសិនបើឯងដកប្រាក់ទុក 10% ពីប្រាក់របស់បានតើក្នុងពេល10ឆ្នាំឯសល់ប្រាក់ប៉ុណ្ណាដោយសារខ្ញុំពូកែគិតលេខខ្ញុំក៏ឆ្លើយភ្លាមថាខ្ញុំប្រហែលជាអាចសល់ប្រាក់ស្មើនឹងចំណូលរកបានក្នុងរយៈពេល1ឆ្នាំនិយាយត្រូវតែត្រូវតែពាក់កណ្ដាលទេគាត់និយាយដុំមាសនីមួយនីមួយដែលសន្សំទុកនឹងខ្លាយទៅជាទិសសកលរបស់ឯងហើយប្រាក់ស្ពាន់មួយដុំអាចជួយរកប្រាក់ស្ពាន់មួយដុំទៀតមានន័យថាវាអាចបង្កើតកូនឲ្យឯងបើខ្លាយទៅជាអ្នកមានពេលនោះប្រាក់ទាំងអស់ដែលឯងមាននឹងធ្វើការជួយរកប្រាក់ឲ្យឯងបន្ថែមទៀតហើយកូនរបស់ឯងនឹងបង្កើតកូនជាបន្តបន្តទៀតពេលនោះទ្រព្យសម្បត្តិនឹងចេះតែច្រើនទៅច្រើនទៅឯងគិតថាខ្ញុំកំពុងតែកុហកមែនទេនេះខ្ញុំកំពុងតែបងថ្លៃចម្លងអត្តបទលើសរពន្ធដងបើឯងយល់អ្វីដែលខ្ញុំកំពុងតែពន្យល់គឺដកប្រាក់មួយផ្នែកពីចំណូលដែលរកបានដើម្បីសន្សំទុកហើយប្រាក់នោះនឹងក្លាយទៅជាប្រាក់របស់ឯង
មិនត្រូវដកទុកឲ្យតិចជាង 10% ឡើយទោះបីជារកបានប្រាក់ចំណូលយ៉ាងតិចបានតិចយ៉ាងណាក៏ដោយហើយប្រាក់ 10% ប៉ុណ្ណឹងឯងប្រកាសជាអាចដកទុកបានចំណាយលើរបស់ប្រើប្រាស់ប្រចាំថ្ងៃជាមុនសិនមិនត្រូវទិញសម្លៀកបំពាក់និងស្បែកជើងច្រើនពេករហូតដល់អស់ប្រាក់សម្រាប់ទិញរបស់ផ្សេងទៀតឡើយត្រូវចាយយ៉ាងមិនឲ្យសល់ប្រាក់គ្រប់គ្រាន់សម្រាប់ទិញម្ហូបអាហារប្រាក់សម្រាប់ចូលរួមសកម្មភាពមនុស្សធម៌និងប្រាក់សម្រាប់ធ្វើបុណ្យធ្វើទានទ្រព្យសម្បត្តិដូចជាដើមឈើអញ្ចឹងគឺចោះចេញគឺដោះចេញអំពីក្របពូនតូចតូចប្រាក់ស្ពាន់មួយដុំដែលឯងសន្សំទុកគឺជាក្របពូជមួយដែលកំពុងតែដុះទៅជាដើមឈើមាសឈើប្រាក់បើប្រញាប់ប្រញាល់ចាប់ផ្ដើមដាំក្របពូជនេះឯងនឹងឆាប់បានផលហើយក៏ត្រូវចេះថែទាំស្រោចទឹកជាប្រចាំមានន័យថាត្រូវតែខំសន្សំឲ្យជាប់កុំឲ្យដាច់ឲ្យសោះមិនយូរទេឯងនឹងបានអង្គុយក្រោមម្លប់ឈើមាសឈើប្រាក់មិនខាន